Welcome to សង្ក្រាន Norton Vlog ចាបើក្បាលវីដេអូមកគឺមានតែខ្ញុំពីរនាក់ពួកម៉ាក់ខ្ញុំហ្នឹងទេឥឡូវហ្នឹងកំពុងតែដើរស្វែងរកគ្នាគ្នាខ្លះក៏មកដល់ខ្លះទៀតមិនទាន់មកដល់ទេនៅរៀបចំតែងខ្លួនមិនទាន់ហើយអញ្ចឹងខ្ញុំណាចូលអាគារមកមើលឆាកដែលគេរៀបចំជាដំបូងឡើយសិនហើយបន្ទាប់មកគឺយើងដើរចូលទៅមើលទស្សនវិជ្ជាខាងក្រោមនៅកន្លែងផ្សាររាត្រីរបស់សាលារបស់យើងតែប៉ានេះមិនមែនផ្សាររាត្រីនេះគឺរបៀបសារដែលខាងសាលាគាត់ដាក់ឲ្យនិស្សិតឬក៏បងបងអាជីវករអីគឺគាត់មានឱកាសលក់ដូរនៅក្នុងថ្ងៃសង្ក្រាននិយាយទៅគឺរបស់ញ៉ាំច្រើនខ្លាំងមែនតើហ្មងហើយចំពោះបងបងអូនអូនដែលគាត់ទៅលេងសាលាហ្នឹងគឺគាត់ច្រើនដែរមិនថាទាំងជំនាន់ក្រោយអ្នកគាត់រៀនចប់ជំនាន់ណាជំនាន់ណាគឺគាត់មកច្រើនមែនតើហ្មងហើយក៏មានអ្នកដែលគាត់រៀននៅសាលាផ្សេងមកលេងដូចគ្នាហើយនិយាយរួមទៅសង្ក្រានឆ្នាំនេះគឺសប្បាយខ្លាំងមែនតើយើងមានទាំងការតាំងពិព័រណ៍កម្មាក៏ដូចជាអត្តសញ្ញាណខ្មែររបស់យើងគឺអត់ដែរចោលទេហានេះគឺខ្ញុំមកទិញអីញ៉ាំជាប្រភេទនំចិនណានេះនំមួយតែ1000ហើយតែឆ្ងាញ់អត់សូវផ្អែមទេសម្រាប់ខ្ញុំខ្ញុំ rate ឲ្យ8លើ10ហើយយើងក៏មានជាប្រភេទប្រហិតដែររួមទៅរបស់ញ៉ាំនៅក្នុងសង្ក្រានហ្នឹងមិនថាទាំងក្នុងសាលាទាំងក្រៅសាលាគឺសបោសបាយញ៉ាំហ្មងអានេះខ្ញុំតែញ៉ាំពីអ្នកពួកម៉ាក់ខ្ញុំហើយដើរឃើញជាប់តុប្រហិតគឺគេមានលក់ខ្សែកគ្រឿង accessory អីជាដើមអញ្ចឹងណាប៉ុន្តែធ្វើមិនចង់អត់បងទិញឲ្យអញ្ចឹងមិនពាក់មិនពាក់នេះហើយឥឡូវនេះគឺមកជួបកញ្ញាហើយគឺថាកញ្ញាម៉ោង7 10នាទីបានទៅដល់សាលារវល់គៀបសក់ធ្វើខ្លួនហើយឥឡូវនេះគឺមកមើលតារាចម្រៀងយើងចាចាប់ដើមមានវិចាមកអរគុណអស់អីចឹងទៅអញ្ចឹងអានេះដោយសារតែខ្ញុំទូចដែរអញ្ចឹងខ្ញុំអ្នកខ្ពស់ខ្ពស់ឈរពីមុខអីខ្ញុំមើលមិនឃើញទេតែសំណាងឯងឈរក្រោយកាមេរ៉ាទៅបានមើលតាមកញ្ចក់កាមេរ៉ាហ្នឹងដែរមើលរៀងច្បាស់ហ្នឹងហើយហើយឥឡូវហ្នឹងគឺដល់វគ្គ selfie ជុំគ្នាជាមានទាំងវីដេអូមានទាំងអីចឹងទៅគឺសប្បាយខ្លាំងមែនតើថ្ងៃហ្នឹងនិយាយរួមទៅមកពីខ្ញុំអត់ដែរសូវបានទៅលេងសង្ក្រានហើយឆ្នាំនេះគឺជាឆ្នាំដំបូងដែលខ្ញុំ join event ណាតែពេលចឹងទៅខ្ញុំមានអារម្មណ៍ថាអូវាប្លែកមែនតើហើយនេះគឺដល់វគ្គបងឆឹមផលគាត់ឡើងមក perform ម្ដងនិយាយថាគឺហក់កឆូលកឆែងពេញហ្នឹងហើយមើលតែពីងប៉ោងលោតទៅហើយខ្ញុំថាថ្ងៃនេះគឺវាយភ្លើងស្អាតហើយគ្នាខ្ញុំនេះដំបូងនៅអត់ទាន់អត់ទាន់បាត់ត្រូវចិត្តទេណានៅតិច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 ឡើយអត់ទាន់ខ្លាំងទេចាចង្វាក់ភ្លេងរបស់យើងគឺចាប់ដើមរូបអង្គើអង្រួនតិចដងតិចដងវាយឡើងតិចដងតិចដងហើយចាំមើលតិចទៀតដល់សកម្មភាពគ្នាខ្ញុំវាមិនខ្លះគឺមើលក្នុងវីដេអូនេះបានគឺថាបាច់វល់វក់មែនតែនហ្មងតិចទៀតគឺថាចង្វាក់ស្លុយបែបណាក៏មានដែរសុកសុកគឺសួនចាក់បងសាយ័នមកចាស់គប់នៅហើយនឹងខ្ញុំនេះឆ្ងល់ថាគប់នឹងគប់អីគេណាតាមពិតអាគប់ផ្ទះដៃហើយគប់គេកលែងកលែងអាដៃគេគេក្លៀកពីរហើយគេធ្វើដៃដូចទីងមងហ្នឹងហើយគេហៅក្បាច់គប់នាងខ្ញុំនេះក្បាច់គប់អត់ចេះទេខ្ញុំចេះតែក្បាច់កវីក្បាល យប់នេះដើរលេងអពុម៉ាក់កុំព្រួយព្រឹកឡើងអមម៉ូតូឯងមួយអញឆ្លេឆ្លាខរកគេជួយហើយអស់លុយចាយជាពាក់អ៊ីចាប់ហួយបីខ្ញុំតាអាសេលលេក៏មិនដែលចេះបោកកូនស្រីគេត្រឹមគេយកឡងសេមកពេលចុងក្រោយប៉ះចំតែសង្សារគេគេថាខ្ញុំមុខដូចប្រុសព្រានទេទេឯងនេះរកសង្សារមួយគ្មានពេលជួបស្រីស្រីរៀង ថ្ងៃទី2ឆ្ងាយថ្ងៃទី2បានបងជូនមកតែឃ្លានពេញមិត្តភក្តិតមកដល់គឺទៅអង្គុយញ៉ាំអីជាមួយគ្នាសិនបន្ទាប់មកគឺកញ្ញាមកដល់ទៀតហើយមានកញ្ញាធ្វើម៉េចចាបងសាយល់វីដេអូមួយថ្ងៃដល់សាបហ្មង2ថ្ងៃមានខ្ញុំទាំង2ថ្ងៃចាធ្វើម៉េចបើគ្នាមានតែប៉ុណ្្នឹងឲ្យនឹងគ្នាទៅថតអ្នកណាមកដល់គេថាចាអូយសក់ខ្ញុំមកដូចចំពុំកែចាទៅទិញមួកទុកពាក់ឲ្យហើយសិនចាចុងក្រោយគឺរើសបានមួកមួយនេះឯងថ្ងៃទី2របស់យើងក៏សប្បាយដូចគ្នាបងបងនិយាយទៅសប្បាយទាំងពីរថ្ងៃហ្មងប៉ុន្តែសម្រាប់ថ្ងៃទី1បើខ្ញុំ rate គឺខ្ញុំឲ្យ rate ឲ្យថ្ងៃទី1ខ្លាំងជាងព្រោះអីថ្ងៃទី1គឺបាញ់ភ្លើងស្អាតមែនតើតែពេលថ្ងៃទី2រៀងនេះភ្លើងតិចប្រហែលជាមកពីការរៀបភ្លើងខុសៗគ្នាអញ្ចឹងណាថ្ងៃនេះបន្ទាប់ពីមើលខាង Power Ranger រំហើយហើយគឺយើងមក join event ជាមួយនឹងអង្គភាពសវត្ថីឥឡូវដល់ដល់វគ្គយើងរំអី EDM ហ្នឹងអ្នកនរគ្នាចាប់ដល់បាយឡើង